ឡោសំណាង32ឆ្នាំហើយឆ្នាំនេះបាទចាជិះកិច្ចស្វាគមន៍មួយជើងក្លាប់បាទឡោសំណាងខ្ញុំមើលគាត់បីទឹកបាទបើបីទឹកនេះឡោសំណាងវាយឲ្យយកខៅទុនណាវាឱកាសតែបើក្រោយបីទឹកឡោសំណាងវាយយកខៅមិនវល់ទេឱកាសឆ្នាំ50 50បាទការប្រកួតលោកទី3របស់ឡោសំណាងទៅទៅចូលសង្វៀនវិញនេះគឺការប្រកួតលោកទី3នេះខ្ញុំសង្ឃឹមគាត់ 100% តែម្ដងគាត់រហ័សរដាស់ឡើងមកវិញបាទបាទប៉ុន្តែគាត់ថាគាត់ប្រកួតចុងក្រោយខ្ញុំស្ដាយមែនទេគាត់ថាឥឡូវក៏កំពុងទៅទីផ្សារហ្មងបាទមកទីផ្សារតែគាត់ទៅធ្វើគ្រូបង្វឹកដែរលោកសំណាងបាទគាត់ថាមានកូនសាសគាត់ឯងគាត់មកប៉ុន្តែយើងនិយាយបានទេយើងមើលគូជាមួយបាឆៃមើលក៏គាត់អាចបដាលយូរហើយបាទតែ20ឆ្នាំក្រោយមកក៏គាត់មានឱកាសឡើងមកបាទអឺគំសានអារម្មណ៍គាត់ម្ដងអញ្ចឹងទៅបាទតែមិនចង់បាច់ដើមបាទទៅមកជង្គង់របស់បាឆៃមើលឥឡូវយើងបើវ៉ែមកមើលលើសង្វៀនកែស្បើក៏នេះវ៉ារីរបស់យើងវិញម្ដងបង្គោលក្រហមរបស់កម្ពុជាឡោសំណាងជើងឯកពីចំនួនរបស់ស៊ីដិនជាមួយនឹងយកផាវសອບលឿនឈីតវ័យក្មេងមែនទែន19ឆ្នាំតែបើហាបានទេលោកសំណាងឌឿនបាទវ៉ៃហែលថាក៏តថារឿងប្រាប់ទឹកពេញអូបាទបាទអាចខ្លាចជាឪពុកបានសម្រាប់គូនេះណាបាទឡោណាគាត់អាយុគាត់3ជាងណាបន្តែនិយាយបានទេលោកសំណាងឌឿនបាច់គុណបរានខ្មែរមិនថាអត្រល្អខ្មៅសអាយុច្រើនឬតិចអត់សំខាន់សមត្ថភាពបាទឡើងលើសង្វៀនត្រូវតែពេញបបក្រៅណាក៏អាយកខៅនេះត្រឡប់វាយហែលវ៉ាដែលកីឡាករថាមិនងាយណាវាយឲ្យត្រឡប់យកខៅធ្វើបានហើយបាទរាជាសម្បុកបារំបាទចប់ទឹកនេះមេត្រីទស្សនាការប្រកួតគួរអន្តរជាតិចុងក្រោយទឹកទី2រវាងកីឡាករមង្គូក្រហមឡោសំណាមអូខេវយកអោសអបលុឈិតបាទយកមើលដំណើររឿងរើរបស់យកខៅគួរវាយហែលវ៉ាត្រឡប់ទឹកពីណាបាទបាទជាការព្រោះស្និតគឺក្រោមមកជួស្តាំរបស់សំណាងទាត់សោះមកវិញទេបងយកខោតែមិនវៃសម្រាប់សំណាងរសាចំហដល់រឹងមាំបានដល់ដែរលោកអញ្ញាកដាបញ្ជាការប្រកួតគឺលោករៀងកសលជើងក្រោមរបស់សំណាងធាក់អាពីមួយជើងឆ្វេងយកទាត់បាច់ចតុក្រោមសោះចតុក្រោមមកវិញរបស់សំណាងសម្លឹងរកគោលដៅទៅវិញទៅមកយើងឆ្វេងរបស់សំណាងជួសឆ្វេងសងវិញឆ្វេងថែមមួយទៀតរបស់យកហើយពីជើងផ្ទួនតែអត់ប្រសិទ្ធភាពសំណាងកំពុងតែសម្លឹងរកគោលដៅដើម្បីបាទបាញ់ទិញអាវុធមួយគឺមានប្រសិទ្ធភាពរេរំតាមវាក់ភ្លេងតាមវាក់ភ្លេងជ្រុំជុំមួយដៃធំទឹករបស់សំណាងហើយរំកិលបន្តិចធាក់មកជើងឆ្វេងរបស់យកហើយបាទថ្ងៃយកហើយជួសតាមរបស់សំណាងអត់បកកមកតាំងពីមកចុះលើឡានតែម្សិលមិញឥឡូវតន់មកទេយើងរាវយុទ្ធធាក់អាវាចាប់ជើងរបស់សំណាងចូលលោកវាយកែងតែអត់ទាន់វាយចេញទេលុកកែងរបស់សំណាងខ្ទាស់មុខទៅវិញទៅមកលោកសំណាងពួកក្រហមរបស់ព្រះរាជាណាចក្រកម្ពុជាយុទ្ធកែងស្ដាំរបស់សំណាងលោកចូលមកវិញបាទពួកក្រហមរបស់សំណាងយកអាវរបស់ព្រះរាជាណាចក្រថៃកំពុងរាវចូលព្រះញាក់ជួងជួយសោះស្ដាំមកវិញរបស់សំណាងយកខោកំពុងតែសម្លឹងរកគោដៅសំណាងក៏កំពុងតែរកចំណុចខ្សោយមកយកខោដូចគ្នាញ៉ាញ៉ាជួងជួយនេះបងយកខោជួងស្តាំរបស់សំណាងសងចាប់អោបជាប់បង្ខំទុកធ្វើអីមិនដាច់លោកញ៉ាក្តាររៀបកសោអន្តរកម្មមកកដាសង្វៀនឲ្យចាប់កដានេះលោកអូស្រាប៊ីហ្គេនស្បុកតែឈ្មោះស្រាប៊ីឡងឆ្ងាញ់លើពីស្រាប៊ីធម្មតាមកស្តាំចាប់អោបជាប់ដកគ្លេបានជង្គង់របស់សំណាងជង្គង់លោកហៅសងចុះនោះមិនដូរសំណាងរសាចំហបានដល់រងងំជង្គង់សំណាងរួចចេញតតឆ្វេងរបស់យកហៅតតស្ដាំសងរបស់សំណាងមាត់ឆ្វេងរបស់យកហៅសងបាច់
រំកល់តាំងបាក់លេខចក់មួយមិនដួលរសាចំហត់គង់របស់សំណាងដល់គេចង្គង់សំណាងឲ្យមួយទៀតចង្គង់យកខោសងរួចចេញតបជួយរបស់យកខោជាប់ជើងក្រោមសងមកវិញអត់មកកែងជួយញញឹមថាគង់មួយមកកែងជួយរបស់យកខោអ្នកជួយទៅមួយទៀតរបស់យកខោរកចន្លោះចន្លោះទៅមុខជួងជួយសងជួនក្រោមប្រាច់ចន្ទោមកវិញរបស់សំណាងប្រាច់ចន្ទោមួយជើងថែមទៀតកំគង់ជួយថែមទៀតរបស់សំណាងតោះមុខរបស់យកហើយកំគង់របស់យកហើយរឿងចេញរបស់យកហើយមិនអោបទេព្រោះខ្លាចគ្រោះថ្នាក់មកសំណាងឥឡូវមិនទៅសំណាងកាលពីពីមុនទេបាទឥឡូវគាត់រត់ដាក់មកវិញហើយជួងផុតមកត្រង់មកជួយឲ្យវិញអត់ប្រសិទ្ធភាពរបស់យកហើយអូរ៉ាំឡាវសំណាងរបស់ប្រទេសកម្ពុជាយកហើយរបស់ប្រទេសជាតិបាទសូមអរគុណដល់ចាប់ដល់កម្មវិធីរបស់យើងគឺស្រាប៊ីហ្គេមបឺកស្រាប៊ីហ្គេមបឺកដោយជួយអាឡម៉ង់ជួយស្រាប៊ីអាឡម៉ង់ជួយងាញ់លើកពីស្រាប៊ីធម្មតាបាទសូមបងប្អូនអរំតាមអង្គប្រគួនគូអន្តរជាតិចុងក្រោយទឹកទី4របស់កកររបស់កម្ពុជាឡោតំណាងគោលគៀវរបស់ប្រទេសជាតិថៃយកហើយសពលុជីតយ៉ាវិញរបស់យកហើយញ៉ារបស់សំណាងញ៉ាបោះស្ដាំធាក់ស្ដាំរបស់សំណាងឆោជួយកំពុងស្បមួយមនុស្សរសាចំហូររងំដូចគ្នាចោលស្នាមនោះបាទមិនអីលោកអញ្ញាកដាលត្រោបាទមិនធម្មតាទេជាដល់ខាវបាទបាទសំណាងប៉ិតចង់តិចចុកជើងឲ្យបាត់តែអត់ទួលដូចមកវិញលេងពីគេស្ដាប់ឡើងដួលបាទណាងលោតរកកន្លោះយកខោកំពុងតែញឹមស្វាគមន៍រៀបច្បងឡោសំណាងបាទបុរាយកខោនេះគឺក្មេងមែនទេ19ឆ្នាំទេជួសំណសងជួយមកវិញគេរបស់យកខោជួយថែមទៀតសងប្រងចាក់ចន្ទោក្រោមសងអ្វីរបស់សំណាងលោកខោឡោមិនដេចដល់ដល់ថាគ្នារបស់គាត់កាលពីមុនគេហៅថាមុខស្រស់ស្អាតស្អាតតែឥឡូវនៅស្អាតដែរមកពីជួយសំលោះក្រោមរបស់យកខោតែមិនវៃសម្រាប់សំណាងមិនឲ្យត្រូវឆាក់អាពីរបស់យកខោចោះស្ដាមរបស់សំណាងខ្លួនចំហនោះខ្លួនឯងតាមមិនវៃទេហត់ក៏រអិលបន្តិចជួយជួយជួយក្រោមមិនដួលហើយយកខោរសាចំហរងំដដែលកុំកុំកុំបាទជួយបាទបោះស្ដាមឲ្យវិញស្ដាមមួយទៀតរបស់យកខោចង្គង់ស្ដាមតែទៀតគេមិនដួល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 ទៅណាទេលោកអ្នកកាលរៀបសល់ញែកសាជាថ្មីញញឹមដាក់គ្នាមួយយ៉ាងស្រស់ប្រព្រាយទុកគង់ឆក់ទឹកស្ដាំសងរបស់សំឡាញ់មកវិញញាក់ញាក់រុញចេញចប់បាទសុខងាយរំតាមអាប្រគួតគូអន្តរជាតិចុងក្រោយទឹកចុងក្រោយគោរំឡោសំឡាញ់បងពលឃាវយកឲ្យសອບលឿនជីវិតរបស់ព្រះរាជាណាចក្រថៃជើងក្រោយរបស់សំណាងកំពុងកពូដើរហើយទឹកនេះទឹកចុងក្រោយទឹកសម្រាប់សេចក្តីញាក់របស់សំណាងញាក់ពោះទឹករបស់សំណាងបន្តឆោតាមដល់យកជាប់នៅជើងឆ្វេងរបស់យកឲ្យសອບមកវិញតែមិនធ្វើសោះស្ដាប់មកវិញបិទរណាំជាប់របស់យកឲ្យតាមតាមទឹកជួយជួយក្រោមសោះមកវិញរបស់យកខោពុទីជួយតាអបសិទ្ធភាពសោះស្ដាំមួយជើងមកវិញរបស់សំណាងតែអាចជួយសោះមកវិញរបស់យកខោមួយទៅមួយមកពីរទៅពីរមកមិនឲ្យលើសមិនឲ្យខ្វះទោះជាត្រូវធ្ងន់ស្លាសំខាន់សំខាន់សងទៅសងមកយកយកតាមចង្វាក់ភ្លេងបាទជួយចាក់ជើងជាប់តោះជួយទៅមួយទៀតតោះច្រាស់គ្នាស្ដេចជួយយកខាងតោះជួយចាក់ជើងជាប់តោះដួលតែលោកចូលធាក់ជួយតាមទៀតកលនឹងលេខឲ្យលេខទៅនៅមួយកន្លែងធាក់ជើងក្រោមរបស់យកហៅញ៉ាញ៉ាធាក់សងឲ្យរបស់យកហៅយកហៅធាក់ចាំត្រាកាត់ការពារបន្តិចតែមិនឲ្យចោលជួយណាត់ទៅក្រោមសោះតាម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 មិនធ្វើឲ្យកើតចូលចូលធាក់ជួយតាមទៀតរបស់យកហៅតាមលូតលូតលូតរកចន្លោះរកចន្លោះលូតលូតតែមិនលូតល
លោតទេលោកសម្លឹងកូនដៅធាក់ឆ្វេងណានទៀតរបស់យកហើយអូហើយស្វាគមន៍ណាទៅធាក់ចំណានធាក់អ្នកចំកន្លែងនេះបាទអ្នកជាបន្តរបស់យកហើយលទ្ធផលគឺ